ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសវិលមកជួបគ្នាជាថ្មីនៅព័ត៌មានមួយដែលមានចំណងជើងថាទូការសរសើរទៅវត្តបិណ្ឌទី3ថ្ងៃនេះសុកស្រីនាងលេងខ្លួនក្នុងឈុតសាមញ្ញស័ក្តិសមជាស្ត្រីខ្មែរតែម្ដងចាសតារាចម្រៀងកញ្ញាសុកស្រីនាងទោះបីជាមានភាពមមាញឹកខ្លាំងនៅក្នុងការងារសិល្បៈច្រើនយ៉ាងណាក្ដីក៏នាងមិនភ្លេចទៅវត្តធ្វើបុណ្យសាងកុសលក្នុងឱកាសបុណ្យភ្ជុំបិណ្ឌដែលបានប្រព្រឹត្តអស់រយៈពេល3ថ្ងៃហើយចាចាក់ស្ដែងការពីម្សិលមិញនេះក៏ឃើញមានតារាប្រុសស្រីជាច្រើនបាននាំគ្រួសារមិត្តឬក៏គូស្នេហ៍ទៅវត្តយកចង្ហាន់ទៅប្រគេនព្រះសង្ឃជាច្រើនចាំមិនត្រឹមតែប៉ុណ្ណោះពួកគេពិតជាមិនភ្លេចនោះទេជាមួយនឹងសម្លៀកបំពាក់បែបប្រពៃណីខ្មែរដែលស្លៀកចាំមើលទៅពិតជាស័ក្តិសមជានារីខ្មែរតែម្ដងចាយ៉ាងណាមិញបើក្រឡេកទៅមើលតារាចម្រៀងកញ្ញាសុកស្រីនាងវិញទោះបីជាតារាមួយចាតារាមួយដែលចូលចិត្តលេងស្ទាយតែងខ្លួនបែបសម័យប្លែកៗយ៉ាងណាក្ដីនៅពេលដែលនាងបានទៅវត្តបែបនេះនាងក៏មិនភ្លេចជាមួយនឹងសម្លៀកបំពាក់មួយនេះដែរចាទន្ទឹមនឹងនេះក្រោយពីបានចារូបសម្រស់របស់នាងនៅក្នុងឈុតបុរាណបានធ្វើឲ្យមហាជនជាច្រើនសរសើរដល់រូបនាងគ្រប់គ្នាតែពិតជាមានរូបសម្រស់ស្អាតខ្លាំងតែម្ដងនៅពេលលេងខ្លួនបែបនេះ